and mọi du ấy mà đồng đấy lấy mà đồng thiệt bọn ok những chỗ tạm này chỗ tạm nắng dương chỗ tụi mở xa tầng ngọt đi hay cái đấy ngay thua mà đã ba chỉ số miền mình lúc mau thì mà tự tóc lấy từ ngọt này mất lực môn màu mà đồn lực ní màu mà đòn thiệt lấy dương từ chỗ tụi xa tầng ngọt đi tam bất nơi tao mình thấy chưa được đỏ lấy mà nó ăn mình thì cái chơi nhỏ cái tập quanh hơi khu đá lại đi cái ai tới ban mà tới nơi càng tức chu bồng bồn tỏ là dừng và to làm lá từ tiết nổ chết đỏ lấy tỏ dừng từ có to tiết ni bồng bồn đỏ lấy là dừng cho tử yeah tỏ là dừng cho đó ok bóng bồn nơi trâm đánh dẫn mà đo bật xa tại bóng bồn tỏ lấy dừng từ cầu từ ngọn này từ đó đo nơi taประมาณ cam tiết cái dừng đo lấy nơi hàng sọc từ chú bật xa đấy cái ao bật xa nông cho ngột bóng bồnហើយបងប្អូនមើលខាងនេះស្អាតឥឡូវខ្ញុំនឹងថតទៅខាងលើនោះរូងខាងគឺថាមានចន្លោះឡើយនោះចន្លោះហើយកន្លែងនេះស្អាតណាស់បងប្អូននេះកន្លែងនេះបងប្អូនមើលអូតោះឥឡូវខ្ញុំនាំបងប្អូនចូលទៅបន្តទៀតដើម្បីមកមើលរូបរាងប្រាសាទទាំងអស់គ្នាសម្រាប់ទីតាំងប្រាសាទបងប្អូននេះទីតាំងប្រាសាទតោះឥឡូវយើងទៅមើលខាងនោះសិនបងប្អូនមើលជុំវិញប្រាសាទសិនស្មានអស់មនុស្សអីបងប្អូនខ្ញុំធ្លាប់មកម្ដងចូលរូងតែឥឡូវអត់មានពិលចូលអត់កើតទេបើមានពិលបើយើងអាចចូលបានណាហើយសម្រាប់នោះបងប្អូនតោះឥឡូវយើងមើលទៅខាងលើទាំងអស់គ្នានេះយរុំប្រាសាទនេះសាងសង់នៅក្នុងសតវត្សទី6បងប្អូនតាំងពីដូចថាដូនតាខ្មែរជំនាន់ដើមឥឡូវយើងមកមើលរូបរាងប្រាសាទទាំងអស់គ្នាខាងប្រាសាទឥឡូវយើងមើលមកជុំបងប្អូននេះសម្រាប់ខាងប្រាសាទណាខាងប្រាសាទអូខេឥឡូវខ្ញុំប្រើ7មួយសិនបងប្អូននេះខាងប្រាសាទហើយអូខេនេះបងប្អូននេះសម្រាប់តួប្រាសាទក្បូរក្បាច់អីនេះបងប្អូននេះ
នេះដូចជាដីឥដ្ឋណាបងប្អូននេះមើលទៅដូចដីឥដ្ឋអូខេដល់ខាងលើតោះឥឡូវយើងទៅមើលខាងមុខវិញនេះសម្រាប់ខាងមុខនេះសម្រាប់ខាងមុខឥឡូវយើងចូលទៅក្នុងតិចបងប្អូនយើងចូលទៅក្នុងទាំងអស់គ្នាមានផ្កាស្រស់ប្រហែលជាបងប្អូនយើងយកមកថ្វាយហើយសម្រាប់ជញ្ជាំងណាបងប្អូនជញ្ជាំងប្រាសាទទៅខាងលើសម្រាប់ពីខាងមុខនេះអូខេយើងចូលមកខាងនេះទាំងអស់គ្នាមកហើយបងប្អូនប្រហែលជាឃើញនោះទៅខាងលើណាទៅខាងលើគឺយកទ្រង់ទ្រេប្រាសាទហើយថ្មដុះពីខាងលើមកតែម្ដងគឺសម្រាប់ថ្មណានេះថ្មដុះមកហើយកន្លែងនេះដូចជាបើតាមខ្ញុំមើលរូបរាងកន្លែងនេះដូចជាគេហៅកន្លែងស្អីទេបងប្អូនដូចជាលឹងអេសូអញ្ចឹងបងប្អូនតោះឥឡូវយើងមើលកាត់តិចទៅនេះកន្លែងនេះអូខេហ្នឹងវាគ្រាន់តែការដែលខ្ញុំស្មាននេះណាបងប្អូនឥឡូវយើងមើលមកខាងនេះវិញហើយនេះសម្រាប់អញ្ចាំងសម្រាប់អញ្ចាំងនេះកន្លែងនេះយើងមើលទៅដូចនេះចឹងបងប្អូននេះកន្លែងនេះដូចនៅក្នុងប្រាសាទអង្គរវត្តក៏មានអាទម្រង់បែបហ្នឹងដែរអាយ៉ាសត្វរៃតើបងប្អូនអូខេតោះឥឡូវយើងទៅមើលពីខាងមុខវិញនេះសម្រាប់ពីខាងមុខនេះពីខាងមុខនេះពេលដែលយើងមើលពីខាងមុខវិញគឺឃើញទម្រង់បែបហ្នឹងតោះឥឡូវខ្ញុំនាំបងប្អូនមកមើលខាងនេះវិញមើលខាងនេះវិញណាហើយកន្លែងនេះសម្រាប់ជញ្ជាំងប្រាសាទពីខាងនេះវិញអូខេដូនតាយើងគាត់ធ្វើនៅក្នុងរូងភ្នំតែម្ដងកាលជំនាន់ហ្នឹងហើយកន្លែងនេះអីគេបងប្អូនខ្ញុំស្មារប្រាសាទដែរតាប្រាសាទនេះគឺយូរមែនតែនដែលដូនតាខ្មែរកសាងសម្រាប់បូជាសាសនាប៉ុន្តែវាអាចរក្សាទុកដល់ជំនាន់យើងដែលជាដូចថាកូនខ្មែរជំនាន់ក្រោយយ៉ាតោះហើយយើងទៅខាងនេះវិញយើងមើលពីខាងនេះមកវិញណាមើលពីខាងនេះមកវិញនេះប្រាសាទដែរគឺដល់កន្លែងនេះក៏យើងមើលទៅច្បាស់ដែរបងប្អូននឹងសម្រាប់តួប្រាសាទđấyឥឡូវខ្ញុំទៅវិញបងប្អូនបន្ទាប់ពីខ្ញុំនាំបងប្អូនមកទេសនាប្រាសាទភ្នំឆ្ងោកហើយចាំខ្ញុំទៅថតដូចថាប្រាសាទផ្សេងទៀតដើម្បីបងប្អូនទេសនាសង្ឃឹមថាបងប្អូននឹងជួយគាំទ្រខ្ញុំអូខេឥឡូវយើងចេញទៅវិញហ៎ចេញទៅវិញមកណែអត់មានមនុស្សអីម្នាក់បងប្អូនគេទៅអស់ហើយយ៉ាតោះឥឡូវយើងឡើងទៅវិញនៅខាងស្អាតដែរស្មានដែរអាយ៉ាអូយើងមកដល់នេះនេះសម្រាប់ប្រាសាទដែរមុខប្រាសាទណាកន្លែងរូងចូលប្រាសាទចេញពីប្រាសាទមកឥឡូវមកកន្លែងនេះគេហៅទំនប់បតកលាបងប្អូនហើយខ្ញុំអត់បានចូលថតឡើងនៅទំនប់ឡើងទឹកច្រើនហ្នឹងទេគឺខ្ញុំជីក្បែរហ្នឹងព្រោះចង់យប់ហើយបងប្អូនបើសិនជាយើងរវល់តែចូលលេងហ្នឹងគឺដឹងតែយប់ហ្មងអញ្ចឹងខ្ញុំអត់ចូលទេ
thì tận đục vậy cái lấy tật cái lệ cho nó vào bộtแต่cái chi tục chi ấy nè mà khai đưa thà vào xa thì tiết từ cái lấy đang xa à tọt ở lớn nhưng mà thọt nụa để việc bị hàng đang tới rồi không នៅម្ដុំនេះគឺស្អាតជាពិសេសពេលល្ងាចហើយនឹងពេលព្រឹកស្អាតខ្លាំងសម្រាប់នៅខាងនេះ ផ្លូវនេះពីខាងត្បូងព្រំបួរចំតែផ្លូវនេះខ្ញុំខានមកឡើងច្រើនឆ្នាំហើយសូមសួរអាចរកផ្ទះអត់ឃើញទៅថាបានដែរមកតាំងពីគឺថាផ្លូវនេះគេអត់ទាន់ធ្វើទេនៅកលុកច្រើនមែនតើសម្រាប់ផ្លូវហ្នឹងហើយសម្រាប់ផ្ទះខ្ញុំគឺនៅពីខាងជើងភ្នំហ្នឹងចំតែម្ដងបងប្អូនពីខាងជើងប៉ុន្តែយើងមើលទៅភ្នំហ្នឹងតូចទេតែដល់ពេលជិះអត់ទេបងប្អូនជិះឡើងយូរតម្រាំតែគឺថាផុតភ្នំហ្នឹងណាអូខេឥឡូវយើងមកមើលផ្លូវគឺថាពីខាងបូងព្រំវ័រទាំងអស់គ្នាថាវាស្អាតយ៉ាងម៉េចខ្លះសម្រាប់ភ្នំនេះដែរគឺដូចថានៅខាងនេះគឺខេត្តកែបហើយបងប្អូនបើពីខាងជើងគឺស្រុកដូចថាដងតុងនៅខាងកពតវិញខេត្តកពតកន្លែងនេះគេធ្វើស្អាតនេះធ្វើស្អាតការកងោកទៅតែរីកទេទៅតែរីកហើយឥឡូវគេធ្វើស្អាតមែនតើផ្លូវនេះមកមើលឡើងធ្វើស្អាតតោះឥឡូវយើងជិះទៅខាងនោះទាំងអស់គ្នាថាតើខាងមុខគេមានកន្លែងណាដែលជាកន្លែងទេសចរដែរអត់ទេបងប្អូនបើផ្ទះបងប្អូនជើងគឺអត់សូវច្រើនទេនៅខាងនេះផ្ទះតិចតួចតែបើនិយាយពីផ្លូវវិញស្អាតខ្លាំងហើយអូនេះសើចកាសាម៉ៅហើយសាម៉ៅនេះសាម៉ៅហើយក្បែរផ្លូវ
ពេញទុំពេញដើមបងប្អូនស្មៅនេះស្មៅតាមពិតយើងអាចចុះដេញវាបានជាការនេះគឺស្មៅទុំខែនេះterrain ក៏ទុំស្មៅក៏ទុំសំខាន់ឲ្យតែយើងមានលុយយើងអាចទិញគេបានដែរអូខេផ្លូវហ្នឹងទៅដល់ណាទេនេះអានេះចកា terrain នេះterrain ណាមើលមានផ្លែអត់មើលសិនចកានេះដូចអត់សូវឃើញហ៎អានេះតែចកា terrain ស្ទើរតែទាំងអស់នេះលើនេះធ្វើទៅណានេះមិនដឹងផ្លូវទៅណាទេឥឡូវយើងទៅតាមផ្លូវនេះខ្ញុំអត់ទៅតាមផ្លូវមួយទៀតទេថ្ងៃនេះដើមស្វាយគេអត់ដាំ terrain នេះចកានេះគេអត់ដាំមែនដែរ7ទៅជាមាន7វិញដូងខ្នុរតែអត់មានឃើញ terrain អាយ៉ាជនជាតិមើលគេទៅលេងខាងណាមើលអូនេះterrain នេះគេដាំterrain ច្រើនតោះឥឡូវយើងទៅនោះទៅតាមជនជាតិជនបរទេសអូផ្លូវនេះដឹងហើយបងប្អូនផ្លូវដែលខ្ញុំធ្លាប់ជិះខ្ញុំជិះអាលើកមុននឹងឯងតោះឥឡូវយើងមើលពីខាងក្រោយនេះទាំងអស់គ្នា